ជំរាបសួរពុកម៉ែបងប្អូនសិស្សានុសិស្សទាំងអស់គ្នានាងខ្ញុំឈ្មោះសនរត ខ្ញុំបាទឈ្មោះស្វាយសំណាង ថ្ងៃនេះដែរពួកយើងទាំងពីរនាក់មានកិត្តិយសតំណាងឲ្យសាលាចិនជីងហួរមានពាក្យជូនពរទៅដល់ស្ត្រីទូទាំងប្រទេសដែលជាមាតាពិភពលោកនៅក្នុងថ្ងៃ8មិនិនាដែលជាថ្ងៃបុណ្យសុទ្ធនារីរបស់យើងខាងមុខនេះ។ 祝每个女性健康长寿。 សូមជូនពរស្ត្រីគ្រប់រូបមានអាយុវែងនិងសុខភាពល្អ 万事如意。 សូមជូនពរស្ត្រីទាំងអស់គ្នាសម្រេចគ្រប់បំណងប្រាថ្នា 更美丽。 សូមជូនពរស្ត្រីគ្រប់គ្នាមានសម្រស់កាន់តែស្រស់ស្អាត 天天快乐。 សូមជូនពរស្ត្រីគ្រប់គ្នារីករាយជារៀងរាល់ថ្ងៃ 家庭幸福。 សូមជូនពរស្ត្រីគ្រប់គ្នាមានសុភមង្គលក្នុងគ្រួសារចាអញ្ចឹងពាក្យជូនពររបស់យើងគឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះខ្ញុំទាំងពីរនាក់សូមអរគុណសូម សូម ជម្រាបលា។ ជម្រាបលា។